ខ្ញុំបកការណាខ្ញុំបាទអិតសុខាសូមក្រាបថ្វាយបង្គំប្រធានអនុធិរៈគ្រប់ប្រងនិងសូមជម្រាបសួរអស់លោកអ្នកស្ដាប់កម្មវិធីក្តីសង្ឃឹមដែលផ្សាយតាមរយៈវិទ្យុសម្បុកឃ្មុំក៏ដូចជាសូមជម្រាបសួរអស់លោកអ្នកស្ដាប់វិទ្យុជ័យប្រមាណទីបំផិលដែលផ្សាយតាមរយៈអន្តរបណ្ដាញជាទីមេត្រីបាទនៅក្នុងកម្មវិធីផ្សាយនៅថ្ងៃនេះយើងធ្វើការផ្សាយផ្ទាល់រៀងរាល់ថ្ងៃពហុសដែលឡែកនៅថ្ងៃពហុសទី
នៅក្នុងកម្មវិធីនីតិក្តីសង្ឃឹមនេះខ្ញុំក៏ធ្លាប់ចូលរួមម្ដងម្កាលដែរកន្លងមកហើយតេតតឹងទៅនឹងការលើកឡើងរបស់លោកអិតសុខាមួយចំនួនតេតតឹងនឹងការវិភាគដែលបានកត់សម្គាល់ថាការវិភាគនឹងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានឹងខ្ញុំអិតសរុបនឹងក៏ធ្លាប់បញ្ចេញមតិ តេតតឹងនឹងអ្នកនយោបាយដូចជាមានការលើកឡើងនៅដំណើរការនយោបាយនៅក្នុងប្រទេសកម្ពុជាមួយចំនួនតេតតឹងនឹងសិទ្ធិមនុស្សហើយនឹងការអនុវត្តច្បាប់ដែលប្រទេសយើងជាប្រទេសមួយប្រកាន់របបប្រជាធិបតេយ្យនៅក្នុងព្រឹត្តិការណ៍ចុងក្រោយថ្មីៗនេះគឺតេតតឹងទៅនឹងការបណ្ដឹងរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបណ្ដឹងអ្នកវិភាគលោកគឹមសុខ ហើយយើងឃើញបណ្ដឹងហ្នឹងគឺមានពីរបណ្ដឹងហើយតាមព័ត៌មានបណ្ដឹងទី1តកតងទៅនឹងករណីមរណភាពលោកកែមលីដែលលោកគឹមសុខហាក់បីដូចជាថាសម្ដេចនាយកថាបានចោទប្រកាន់ទៅលើគណៈបកប្រជាជនកម្ពុជានៅពីក្រោយខ្នងឬក៏អ្នកសម្លាប់លោកកែមលីនេះតាមដែលខ្ញុំស្ដាប់ព័ត៌មាន ចឹងរាល់បញ្ហាបណ្ដឹងទាំងឡាយជាទូទៅយើងផ្អែកទៅលើប្រព័ន្ធតុលាការដើម្បីដោះស្រាយនឹងរោគយុត្តិធម៌ត្រង់ចំណុចត្រង់នេះបើសិនជាប្រជាពលរដ្ឋទាំងអស់ប្រជាពលរដ្ឋខ្មែរជាទូទៅរួមទាំងមតិជាតិនិងអន្តរជាតិតើអ្នកទាំងអស់នោះបានផ្ដល់តម្លៃឬក៏មានទំនុកចិត្តទៅលើប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាយើងកម្រិតណា កន្លងមកប្រព័ន្ធយុត្តិធម៌នៅក្នុងប្រទេសយើងនេះតែងតែមានការរិះគន់ពីប្រជាពលរដ្ឋដែលជាម្ចាស់ទឹកម្ចាស់ដីពីអង្គការសង្គមស៊ីវិលពីគណៈបកនយោបាយដែលជាគណៈបកមិនកាន់អំណាចនិងពីជនរងគ្រោះមួយចំនួនទៀតដែលធ្លាប់ជួបប្រទះនឹងដំណើររឿងក្តីក្តាមរវាងអ្នកដទៃឬអ្នកមានអំណាចនឹងតាមប្រព័ន្ធតុលាការនឹង អញ្ចឹងយើងឃើញបើយើងតាមសង្កេតរបស់ខ្ញុំខ្ញុំគិតថាប្រព័ន្ធតុលាការរបស់យើងនឹងពុំមានស្តង់ដារមួយដែលផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋខ្មែរឬក៏មតិជាតិនិងអន្តរជាតិឲ្យមានទំនុកចិត្តទៅលើការវិនិច្ឆ័យទៅលើរឿងក្តីនីមួយៗទេរហូតដែលយើងបានគិតថាប្រព័ន្ធយុត្តិធម៌យើងនឹងគេហៅប្រព័ន្ធយុត្តិធម៌ស្តង់ដារ 2មានន័យថារឿងខ្លះភាគីមួយចំនួនត្រូវបានកាត់ទោស រឿងខ្លះទៀតភាគីមួយចំនួនមិនបានកាត់ទោសវាតែងតែមានបញ្ហាហ្នឹងរហូតដល់តែមានពាក្យពេចន៍ថាអ្នកដែលមានអំណាចនៅក្នុងសង្គមខ្មែរហ្នឹងមិនត្រូវដែរបានតុលាការហ្នឹងតាក់ទងនឹងការបណ្ដឹងមួយចំនួនហ្នឹងអត់ដែរបានដោះស្រាយអត់ដែរដោះស្រាយតែបើសិនមានការបណ្ដឹងក៏ការវិនិច្ឆ័យរបស់តុលាការយើងពិនិត្យឃើញថាដូចមិនដែរបានដូចមិនចេះខុសអាហ្នឹងយើងឃើញកន្លងមកតែងតែមានព្រឹត្តិការណ៍បែបហ្នឹង អញ្ចឹងស្ថានភាពនៃការប្តឹងផ្តល់លោកគឹមសុខវាតកតងទៅនឹងតើតុលាការនឹងវាមានលក្ខណៈឯករាជ្យដែរទេតុលាការនឹងវាកាត់ក្តីនឹងមានលក្ខណៈយុត្តិធម៌ផ្ដល់ជាការទុកចិត្តដល់មហាជននិងមតិជាតិនិងអន្តរជាតិបានហើយឬនៅចំពោះរឿងដែលអ្នកប្តឹងសម្ដេចនាយករដ្ឋមន្ត្រីដែលលោកប្តឹងមានន័យថាគាត់ផ្អែកទៅលើការលើកឡើងរបស់លោកគឹមសុខ តើត្រូវដូចជាថាការចោទប្រកាន់ទៅលើការសម្លាប់លោកកែមលីកាលពីឆ្នាំកន្លងទៅនេះគឺបងប្អូនប្រជាពលរដ្ឋខ្មែរមហាជនជាទូទៅទាំងមតិជាតិនិងអន្តរជាតិបានផ្ដោតទៅលើការសម្លាប់លោកកែមលីនៅស្ថានីយ៍កាល់តិចស្តាមាតស្តុកបុគ្គលនឹងកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នេះបញ្ហាទាំងអស់នឹងក៏សិតតែជាបញ្ហាមួយមានការដូច មន្ទិលសង្ស័យចំពោះមហាជនមតិជាតិនិងអន្តរជាតិខ្ញុំធ្លាប់លើកឡើងម្ដងរួចមកហើយក្នុងករណីនេះវាងាយស្រួលបំផុតប្រសិនជារដ្ឋាភិបាលឬក៏តុលាការមានបំណងណាមួយចង់ជំរះមន្ទិលសង្ស័យតាក់ទងទៅនឹងឃាតកម្មលោកបណ្ឌិតកែមលីនេះយើងដឹងហើយនៅតាមក្រុមហ៊ុននៅតាមស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចក៏ដូចជា ទីលំនៅឋានរបស់ប្រជាពលរដ្ឋមួយចំនួនហ្នឹងឥឡូវនេះមានបំពាក់នៅកាមេរ៉ាគេហៅកាមេរ៉ាសុវត្ថិភាពមានន័យថាអាចថតនៅទិដ្ឋភាពសកម្មភាពទាំងឡាយបានដែលអាចកើតនៅក្នុងហេតុនោះ
đôi chia cả nấy sầm lấp lục ông nhà ưng mình chư để khi ta có ban bài sầm lấp để tẹt tôm từ nưng bờ rò mình nè chúng một thau sầm lấp nút nè chẳng dừng khơi tha vì miếng camera nưng để ai bằng hai bàn giang nam mình tẹt tôm nưng khi ta cam lục mình được cam lầy prosen chia từ là cá nưng đi rót tha bị bá tha đam bay ao bị chia prot miên từng lục chặt từ lư propon giờ để thoa đam bay ao bị chia prot miên từng lục chặt từ lư សមត្ថកិច្ចរបស់រដ្ឋាភិបាលក្នុងការស្រាវជ្រាវរោគហេតុការពិតនោះវាងាយស្រួលបំផុតគ្រាន់តែអាចប្រើតែផ្សាយឬក៏បង្ហាញរូបភាពដែលកាមេរ៉ាចាប់បាននៅក្នុងព្រឹត្តិការណ៍ដែលកើតនៅព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016នោះឲ្យប្រជាពលរដ្ឋយើងផ្សព្វផ្សាយឲ្យបានទូលំទូលាយពេលខ្លះរដ្ឋាភិបាលនៅមានតែព្រឹត្តិការណ៍មួយចំនួន ប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលនឹងមានវិទ្យុមានទូរទស្សន៍រដ្ឋាភិបាលតែងតែផ្សព្វផ្សាយកន្លងមកដូចជាខ្ញុំក៏សម្គាល់ឃើញតកតងនឹងព្រឹត្តិការណ៍លោកកឹមសុខាថ្មីៗនេះដែលមានទំនាក់ទំនងស្នេហាជាមួយស្រីមុំព្រឹត្តិការណ៍កន្លងមកដែលខ្ញុំបានចាំម្ដងដែរតកតងនឹងដូចជារឿងមិនសប្បាយចិត្តជាមួយអតីតព្រះមហាក្សត្រនរោត្តមសីហនុណាជាមួយ រដ្ឋាភិបាលឬប្រប្រមុខរដ្ឋាភិបាលយើងឃើញប្រព័ន្ធផ្សព្វផ្សាយទាំងអស់នោះបានផ្សព្វផ្សាយនៅព័ត៌មានមួយដែលអះអាងថាអ្នកនោះមិនល្អអ្នកនោះមិនត្រឹមត្រូវសកម្មភាពមិនល្អយើងផ្សព្វផ្សាយចុះយ៉ាងណាមិញហេតុអីរាល់សកម្មភាពដែលកើតឡើងលើឃាតកម្មលោកបណ្ឌិតកែមលីនេះបើយើងផ្សព្វផ្សាយទៅ ពេលនឹងប្រជាពលរដ្ឋគាត់យល់គាត់តាមដានសភាពការទាំងឡាយដែលកើតឡើងគាត់ធ្វើការវិនិច្ឆ័យនៅពេលដែលគាត់ធ្វើការវិនិច្ឆ័យការសង្ស័យរបស់ប្រជាពលរដ្ឋមួយចំនួនហ្នឹងវាត្រូវបានបើកបង្ហាញត្រូវបានជាសាឡាស់វាអស់មិនទៅសង្ស័យត្រង់ហ្នឹងខ្ញុំជឿថារដ្ឋាភិបាលកន្លងមកធ្លាប់ធ្វើកិច្ចការងាររឿងឃាតកម្មជាច្រើននៅក្នុងប្រទេសកម្ពុជាយើងហ្នឹងតែងតែមានការផ្សព្វផ្សាយជាពិសេសយើងគាត់សម្គាល់នៅពេលដែលសមត្ថ
ណាកងរាជអាវុធហត្ថក៏ដូចជាខាងនាយទាហានអស់ហ្នឹងពេលដែលចាប់ឃាតករឬក៏ជនសង្ស័យបានគេតែងតែយកជនសង្ស័យនោះឲ្យសម្ដែងនឹងសកម្មភាពដែលខ្លួនបានប្រព្រឹត្តប៉ុន្តែវាសោកស្ដាយដែរករណីមុនអាភិបលោកបណ្ឌិតកែមលីនៅឆ្នាំកន្លងទៅនេះយើងឃើញការចាប់បានជនសង្ស័យមួយដែលគេជឿថាឃាតករឈ្មោះជួបសម្លាប់នោះ ហេតុអីបានមិនយកឈ្មោះជួបសម្លាប់នឹងទៅធ្វើសកម្មភាពនៅក្នុងស្ថាប័នការតេជបុគ្គលនឹងដើម្បីឲ្យប្រជាពលរដ្ឋធ្វើការពិចារណាថាតើបុគ្គលនឹងមុននឹងចូលសម្លាប់នឹងបានរៀបចំផែនការរបៀបម៉េចដើរទៅចូលរបៀបម៉េចអីរបៀបម៉េចទៅពិភពនៃការសម្លាប់របៀបម៉េចអានឹងប្រជាពលរដ្ឋអាចធ្វើការពិចារណាបានមិនដំណាក់កាលទោះជាយើងអត់ទាន់បានបញ្ចេញនៅវីដេអូតាមកាមេរ៉ា សវត្ថិភាពដែលនៅស្ថានីយ៍កាត់តេជបុគ្គលនឹងវាត្រង់ចំណុចអស់ហ្នឹងអញ្ចឹងរឿងការបណ្ដឹងលោកគឹមសុកនេះយើងឃើញវាតាក់ទងនៅក្នុងមន្ទិលសង្ស័យណារបស់មហាជនទី1ខ្ញុំសង្ខេបសរុបមកវិញថាតើគួរបញ្ចប់សកម្មភាពនេះហេតុនេះដើម្បីធ្វើការប្តឹងផ្តល់ទៅលើមនុស្សមួយចំនួនទៀតយើងឃើញករណីនេះដោយតាមដែលខ្ញុំដឹងដោយដឹងពីបីករណីហ្នឹងនេះដូចជា លោកជំទាវថាឡានីសមាជិកព្រឹទ្ធសភារបស់គណៈបកសំរងស៊ីឥឡូវលឺថារត់ផាកញ៉ាំទៅដល់ស៊ុយអែទៅដល់អីហើយហើយលឺខាងមន្ត្រីខាងគណៈបកសង្គ្រោះជាតិថាមិនមានរត់ទេគ្រាន់តែដល់សិទ្ធជ្រកកោននយោបាយទេបើប្រៀបធៀបថារត់រត់ទៅបើយើងខ្លាចយើងប្រាប់ថាយើងរត់មែនណាយើងទៅរត់សុំជ្រកកោនមែនណាយើងមិនចាំបាច់នៅធ្វើកិច្ចកលថាទេមិនមានរត់ទេទៅជ្រកកោននយោបាយ ជ្រកកោននយោបាយរឿងអីជ្រកកោននយោបាយទៅលើសកម្មភាពរបស់ខ្លួនដែលយើងប្រព្រឹត្តនឹងវាខុសហើយត្រូវយើងនិយាយតាមដំណើរទៅយើងនិយាយតាមដំណើរថាទេខ្ញុំអត់មានទំនុកចិត្តលើប្រព័ន្ធយុទ្ធធម៌នៅស្រុកខ្មែរយើងទេណាអញ្ចឹងខ្ញុំរត់សិនហើយអញនិយាយតាមដំណើរទៅកុំនិយាយធ្វើខ្លួនដូចជាណាស់បើថារត់ប្រាប់ថារត់ទៅអញ្ចឹងរឿងទាំងឡាយតាក់ទងនឹងបណ្ដឹងលោកគឹមសុខនេះខ្ញុំទុកឲ្យមហាជន គាត់ធ្វើការវិនិច្ឆ័យដូចខ្ញុំបាននៅឡើងអញ្ចឹងទី1ការប្រព័ន្ធយុត្តិធម៌យើងមានទំនុកចិត្តជាមួយប្រជាពលរដ្ឋខ្លួនឯងនៅទី2ជាមួយអន្តរជាតិជាមួយអន្តរជាតិយើងមិនទាន់លើកឡើងទៅការសិទ្ធិសម្ដែងមតិរបស់ប្រជាពលរដ្ឋទេប៉ុន្តែស្ថានភាពនៅក្នុងស្រុកខ្មែរយើងនេះសិទ្ធិសម្ដែងមតិរបស់ប្រជាពលរដ្ឋ
សាមញ្ញនឹងក៏វាមានវារិទ្ធតែលំបាកព្រោះសិទ្ធសំដែងមតិតំណាងរបស់ប្រជាពលរដ្ឋដែលយើងហៅតំណាងរាស្ត្រណាពេលតំណាងរាស្ត្រនឹងមានរងគ្រោះក៏គ្មានដឹងអនាធិជួយកើតវាអត់មានប្រព័ន្ធយុត្តិធម៌ណាមួយយន្តការច្បាប់ណាមួយធានាថាជនដែលប្រព្រឹត្តខុសច្បាប់នោះវាពិតតែមានទោសណាដូចជាបាននិយាយខាងដើមអញ្ចឹងថាប្រព័ន្ធយុត្តិធម៌នៅស្រុកយើងនឹងត្រូវបានអន្តរជាតិគេមិនទទួលស្គាល់ត្រូវបានមជ្ឈដ្ឋាន អង្គការសង្គមស៊ីវិលនៅក្នុងស្រុកខ្មែរយើងធ្វើការចោទប្រកាន់ដែលជាប្រព័ន្ធតុលាការមួយយើងថាទន់ខ្សោយមិនមានលក្ខណៈរឹងមាំផ្លូវច្បាប់ទេអញ្ចឹងអញ្ចឹងការប្តឹងផ្ដាល់នេះយើងថាវាជាធម្មតាសម្រាប់ខ្ញុំស្ថានភាពនៅក្នុងស្រុកទេសរបស់យើងនឹងបើប្រព័ន្ធតុលាការប្រព័ន្ធយុត្តិធម៌សង្គមវាអត់ធានាបានអញ្ចឹងមានតែអ្នកខ្លាំងឈ្នះនឹងឯងបើប្រព័ន្ធយុត្តិធម៌វាធានាបានមានន័យថាវារកខុសត្រូវទៅតាមដំណើរនៃច
ខ្ញុំសូមអរគុណលោកស្រមដែលបានលើកឡើងតាក់ទងនឹងប្រព័ន្ធយុតិធធម៌នៅក្នុងប្រទេសកម្ពុជាដូច្នេះខ្ញុំចង់សួរអំពីទស្សនៈរបស់លោកដែលកំពុងតែបញ្ចេញណាលោកមានការខ្លាចរអាទេនៅពេលដែលនិយាយរឿងបញ្ហាអ្នកនយោបាយហើយត្រូវបានមានឯកការមានតឡាការចិន្តការឬក៏តាមខ្លុំមើលអីចឹងលោកមានការខ្លាចរអាទេតាក់ទងបញ្ហាហ្នឹង ដូចខ្ញុំលើកឡើងខាងដើមមិញដដែលថាកាលណាប្រព័ន្ធយុត្តិធម៌យើងវាអត់រឹងមាំមិនអាចធានានូវយុត្តិធម៌សង្គមជូនប្រជាពលរដ្ឋបានអ្នកខុសគួរត្រូវតែផ្ដន់ទាទោសដោយច្បាប់អ្នកដែលគ្មានកំហុសគួរលើកស្ទួយមនុស្សនឹងឲ្យជួយកិច្ចការងារសង្គមតទៅទៀតបានសួរថាខ្លាចដែរឬទេរឿងអីមិនខ្លាចបើប្រព័ន្ធយុត្តិធម៌មានទទួលខុសត្រូវឬអីមិនខ្លាចដូចយើងទៅឆ្លោះគ្នាមួយខ្លា คลาดังคำยืนยืนทัดเต้เนี่ยไอ้เห็นคลาดคลายคลาซีเต้เนี่ยนามันคลาดนั่นนามันคลาดคลาใช่คลาซีปนตายยืนจ้องหนีไปและขณะระบบคลาหนึ่งกูยืนเตยปฏิกรรมขนมกาตุบตุลอยู่มือสัตว์คลานั่งระเบียบเบิกดาบเบิ้ลเอาคลานั่งเจี๊ยคลามวยได้เกี่ยหายถ้าคลากันเซลยังได้ไหมน่ะคลากันเซลเอาเจสกอลมนุษย์สกอลไอ้ก็ไปเงี้ยซีเงี้ยซีจังได้น่ะเบียนจังได้เนี่ยนามันคลาดสวนสวนจ้องสวนแล้วรุ่งเตยปีไปเนี่ยลอย ปัญหาจังสัวละคืนทางดังทางไกลยังเวียนเลี้ยหายในตะลุกปตอตีเดียดดูไปก็ชุบชุบลูกที่ขยมทาเรื่องปัญหาเรื่องเชียดนั่งเวียนทอมเชียงขยมทาสมัยขยมทาโดยเจียเหมือนเมียนยืนเต้เรื่องนโยบายปัญไตโดยเจียเจียตุ่มลอกระบอกขยมไปโดยเปรี้ยคลาสกีตาคู่ในไซน์หนึ่งการตรอมนะปัญไตยืนไทยตัวตัวเขาเต้เนื้อไว้ได้การบัญชีมาเต้ระบอกยืนจับบันทึกการบัญชีมาเต้ การสำแดงมาเตะก้มเอาไอ้กิโยเลสดาวไปจ่ายประกันระบอยยืนเนี่ยน่ามันคลายคนตายโดยคำทางเช่นเรื่องคลาตัวยืนจังหรือเย่ยังไม่กระด้อยแต่กิจจังเจ้ากิจจังเจ้าแต่กิจจังจับกิจจังจับไปคนตายยืนตัวซาเกี่ยประดังเกี่ยประดอยจอบกุ๊กเลยไปใส่เช่นกิบังเจ้าได้เวียนเมียนแหลกละมันล้อมากำรัดด้วยนะเรื่องเล็กเหมือนเด็กไก่เลยเรื่องก็เนี่ยได้ก็ลองมาชุดวิธีเชี่ยวิเชี่ยวประเทศสหชีพดัตเตอร์เตียสมาชิกในคณะปะ ลูกเอามรสดีคณะปะคนที่ไปเลยบ้านที่บ้านสำลับมันก็โกงตาน่ะพฤติการการเปิดการใบที่บ้านสำลับเนี่ยแต่เอาหน่วยเป็นมาวิ่งท้องปัญไตจีทอมดาเต๋อเบยยืนยืนคืนท้าสังคมยืนยืนเมียนปัญหาจังยืนเจี๊ยเกาสิการในสังคมมวยตายืนอาโจรวมจำนายในขนมสังคมนึกบ้านกับรัตนายืนโจตามปปันนังเตอร์ในเชียงจักรเชียงโจตามบ้านปปันนักเชียงโจตามปปันนังเตอร์เชียงปอดอยจีกลุ่มเนตปอดอยจีตัวชนะคลา ตัวเข้าใกล้ตัวเถอะใกล้ตัวชนะเขายังประจานน้ำมันดอลเอาไปเชียร์ประกอบการประจานเถอะน่ะโดยโลกอุตสาหกรรมลึกลางทางดาวมันจังบ่าโยกคืนตะเคาะโจมเอาไปเชียร์เนี่ยเถอะโรคจำนวนใจเถอะอ๋อคุณลูกสมนี่คือเชียร์แวะตีมวยได้ยืนติดใจเนี่ยปีปฏิบัติในโยบายได้วิวัฒน์จงกรายนี่ปัจจัยมุ่งหนึ่งวิวัฒน์จะต้องหนึ่งเปลี่ยนมันดังจะเลยลูกกำศกนี่ก็มีการจับรำการเรียนเล้ง របស់លោកសំរងស៊ីពីប្រធានគណៈបកសង្គ្រោះជាតិដែរដោយសារតែរដ្ឋសភាក្រុងនឹងអនុម័តច្បាប់មួយដែលថាអ្នកនយោបាយដែលមានទុះគឺមិនអាចធ្វើប្រធានគណៈបកបានណាអញ្ចឹងហើយបានបង្ខំចិត្តឲ្យលោកសំរងស៊ីលៀនលែងចេញពីតំណែងជាប្រធានបកនិងជាសមាជិកគណៈបកសង្គ្រោះជាតិសម្រាប់លោកយល់ថាជាការល្អប្រសើរទេឬមួយជាយុទ្ធសាស្ត្រអីដែលលោកគិតឃើញ
ແລະຕົ້ມນຶງການລີແລງຕໍາແໜ່ງຂອງລູກສອມຈັງຊີປະທຽນຄະນະປະສົງຄູຊິດປະຊັນບໍ່ຍືງປິນິດໂຕເລືອຮົບອດນະໂຍບາຍໃນក្នុងປະເທດຍືງນັ້ນຂ້ອຍຍຸນຄືນຖ້າການລີແລງຂອງກອດປຶດຈະຕ້ອງຕ້ອງນະປຶດຈະຕ້ອງຕ້ອງນະກອດຕ້ອງຕິລີແລງປູປະຊັນບໍ່ກອດມັນລີແລງແຕ່ຕົ້ມນຶງວິສາຕະນະກຳຈັບສະໃດປີຄະນະປະນະໂຍບາຍນັ້ນແດ່ການສະຫນາລັງ ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងឲ្យពិនិត្យទៅលើបុគ្គលដែលជាប្រធានគណៈបកដូចជាមានដល់អនុប្រធានទៀតដែរតែមើលប្រសិនតើបុគ្គលទាំងអស់នោះឈរជាប្រធានគណៈបករឺក៏អនុប្រធានគណៈបកវាមានលក្ខណៈមួយអាចរហូតដល់រំលាយគណៈបកនយោបាយនឹងទាំងមូលអញ្ចឹងបុគ្គលដែលជាប្រធានគណៈបកយើងគិតថាបើយល់ឃើញថាវាមានការប៉ះពាល់ដល់ផលប្រយោជន៍ គណៈបកនយោបាយរបស់ខ្លួនដែលជាគណៈបកមួយមានការគ្រប់គ្រងពីប្រជាពលរដ្ឋមួយចំនួនធំដែរហើយយើងលៀលែងហ្នឹងដើម្បីទុកឱកាសឲ្យអ្នកនយោបាយដែលនៅក្នុងបរិបទខ្លួនហ្នឹងធ្វើការដោះស្រាយបន្តទៀតតែបើយើងមិនលៀលែងជាក់ស្ដែងរហូតអាចជារំលែកគណៈបកវាអញ្ចឹងអានោះស្ថានភាពហ្នឹងចង់មិនចង់សំរៀងស៊ីគាត់ទៅរហូតដល់ដោះស្រាយបែបហ្នឹងប៉ុន្តែមិនគិតថាហួសពេលទេដោយសារតែគាត់ជាប្រធានគណៈបកប្រឆាំងហ្នឹង ចូលដល់25ហើយមិនទទួលបានអញ្ចឹងការលៀលែងពេលនេះគឺស័ក្តិសមឬក៏ជាការមួយគិតថាហួសពេលទៅគេរុញដល់គេអញ្ចឹងបានលៀលែងខ្ញុំគិតថាបើយើងថាហួសពេលគេរុញដល់ស្ទុបអញ្ចឹងលៀលែងអាហ្នឹងក៏តាមការយល់របស់យើងអញ្ចឹងទៅតាមការយល់របស់អ្នកថាអញ្ចឹងទៅប៉ុន្តែបរិបទនយោបាយដែលកើតឡើងហ្នឹងវាស្របតាមពេលវេលាដែលការសម្រេចចិត្តរបស់គាត់ វាកើតឡើងអញ្ចឹងរឿងយើងថាគេរឿងទុកអញ្ចឹងឬក៏មិនទុកអញ្ចឹងទេប៉ុន្តែជាក់ស្ដែងត្រូវបានសំរិទ្ធីលើលែងនៅពេលហ្នឹងវាអញ្ចឹងអាហ្នឹងឲ្យគេធ្វើការវិនិច្ឆ័យទៅបើយើងនៅតែឆ្លើយតាមរឿងទុកអញ្ចឹងរឿងមិនទុកអញ្ចឹងអាហ្នឹងវាអត់ចប់ទេអត់ចប់រឿងហ្នឹងឯងព្រោះការយល់របស់ប្រជាពលរដ្ឋមើលឃើញអញ្ចឹងការវិភាគរបស់អ្នកតាមដានក៏មើលឃើញអញ្ចឹងទោះចង់មិនចង់ការសម្រេចចិត្តនឹងការទទួលខ
ຈັ່ງເຊິ່ງເຈົ້າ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 ເຈົ້
ការលើកឡើងមួយចំនួនតាក់ទងនឹងព្រឹត្តិការណ៍អាស្រ័យទៅលើទឹកចិត្តរបស់យើងទេអាស្រ័យទៅលើទឹកចិត្តរបស់យើងទេអញ្ចឹងបានដំណើរក្នុងទឹកចិត្តនឹងព្រះអង្គសម្ដែងពីអគតិធម៌នោះកុំលំអៀងដោយអគតិនោះកាលណាស្អប់សំនឹងស៊ីពេកសំនឹងស៊ីដឹងតែអក្រក់កាលណាស្រឡាញ់សំនឹងស៊ីពេកសំនឹងស៊ីដឹងតែល្អប្រជាពលរដ្ឋខ្មែរនៅក្នុងផ្នែកគំនិតហ្នឹងឯងដល់អញ្ចឹងគាត់ដូចអត់មានឱកាសស្វែងរកការពិតបាន បាទលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីក្តីសង្ឃឹមនៅថ្ងៃនេះយើងធ្វើការជជែកគ្នាតាក់ទងនឹងប្រធានបទដែលលើកយកហ្នឹងគឺការស្វែងរកការពិតរបស់អ្នកនយោបាយខ្មែរដែលមានលោកអ៊ិតរំជាអតីតអនុប្រធានគណៈបកអលីភីមកជជែកគ្នាតាក់ទងនឹងព្រឹត្តិការណ៍នយោបាយក៏ដូចជាជជែកគ្នាអំពីការមើលឃើញទៅលើអ្នកនយោបាយខ្មែរដូច្នេះបើសិនបើលោកអ្នកមានជាសំណួរអីអាចទូរស័ព្ទមកកាន់លេខ0885 0505មួយខ្សែទៀត0977 6០០ 7
ខ្ញុំបន្ថែមទៀតតកតងនឹងគណៈបកនយោបាយដោយសារតែការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ជាម្ដងហើយនៅថ្ងៃទី 4 ខែមិថុនាខែ 6 ឆ្នាំ 2017នឹងមានយើងមើលគឺពីចរន្តថ្នាក់ក្រោមជាតិនឹងថារត់ចេញចូលពីបាក់មួយទៅបាក់មួយនៅក្នុងរដូវហ្នឹងដោយសារតែមានការខកចិត្ត ពីប្រធានគណៈបកមួយទៅគណៈបកមួយណាសម្រាប់លោកយល់មិនដែរចំពោះការចេញចូលចេញពីគណៈបកមួយចូលគណៈបកមួយហើយសម្រាប់គណៈបកកណ្ដាលដូចជាមិនមានអ្នកណារត់អីសោះឃើញតែគណៈបកដែលនៅក្រៅរដ្ឋាភិបាលហ្នឹងបាទលោកសុខាចំណុចនេះខ្ញុំថាវាអត់មានអីផ្លែក
ចំពោះបុគ្គលឬក៏ខ្លួនដែលគិតថាខ្លួនជាអ្នកនយោបាយណាខ្លួននៅក្នុងគណៈបកមួយរត់ទៅគណៈបកមួយនឹងជាទូទៅនឹងយើងធ្លាប់និយាយកន្លងមកហើយថាជាអ្នកនយោបាយទេសចរអញ្ចឹងទៅគឺឬក៏ជាមានអ្នកនយោបាយអ្នកដែលចង់បានមុខមាត់ចង់បានប៉ុន្តែថ្នាក់ក្រោមជាតិលោកអ៊ុនសរមគាត់នៅថ្នាក់មូលដ្ឋានឬថ្នាក់ដែលគាត់ត្រូវមុខមាត់ដែលគាត់លើកឡើងពីការ បងលេខបញ្ជីឈ្មោះនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាគុំនិកាត់នឹងមិនមានតម្លាភាពគាត់ចោលអំពីបពួកពុករលួយអីអញ្ចឹងណាមានធ្វើការខកចិត្តដូច្នេះបើសិនជាដូចលោកបានលើកឡើងតើមន្ត្រីនឹងវារឿងត្រូវធំមានឋានៈនៅក្នុងបកឋានៈជាតិយើងត្រូវគិតថាតើយើងអ្នកគ្រប់គ្រង គណៈបកនយោបាយមួយហ្នឹងហេតុអីបានយើងទៅគ្រប់គ្រងគណៈបកនយោបាយនោះឧទាហរណ៍ថាយើងគ្រប់គ្រងគណៈបកនយោបាយកសញ្ញារូបក្របីយើងសួរថាហេតុអីបានយើងទៅគ្រប់គ្រងគណៈបកនយោបាយកសញ្ញារូបក្របីហ្នឹងមានន័យថាអ្នកដែលគ្រប់គ្រងហ្នឹងអ្នកត្រូវពិនិត្យសិនតើគោលនយោបាយរបស់គណៈបកហ្នឹងមានលក្ខណៈមួយសមរម្យតាមការពិចារណារបស់អ្នក អ្នកអាចនឹងចូលរួមដើម្បីជំរុញគោលនយោបាយនឹងឲ្យคล้ายទៅជាគោលនយោបាយមួយដើម្បីអនុវត្តដែលគេហៅថាកម្មអំណាចដឹកនាំប្រទេសយើងចូលរួមប្រសិនបើយើងចូលរួមក្នុងគណៈបកនយោបាយណាមួយដែលគ្មានមូលដ្ឋានក្នុងការពិចារណាច្បាស់លាស់ដោយលោកអិតសុខាលើកឡើងអញ្ចឹងតកតងនឹងការរៀបចំលំដាប់លេខរៀងក្រុមប្រឹក្សាឃុំសង្កាត់ដែលត្រូវនឹងបោះឆ្នោតថ្ងៃទី 4 ខែមិថុនានៅប្រមាណខែខាងមុខនេះគឺខែទី 6នេះយើងឃើញថាមានអ្នកទាំងអស់នោះថ្នាក់ក្រោមទេមិនមានជាមន្ត្រីថ្នាក់ជាតិអ្នកតំណាងរាស្ត្រឬក៏គណៈកម្មការចន្ទ្រៃគណៈកម្មការនាយករត់ចុះរត់ឡើងទេអត់មានអីខុសគ្នាអត់មានអីខុសគ្នាឲ្យតែខ្លួនរត់ក្នុងការចេញចូលទៅក្នុងផ្នែកណាមួយដើម្បីរកផលប្រយោជន៍ផ្ទាល់ខ្លួនណាណាវាអត់មានតម្លៃ ហើយក៏អត់មានជាបុគ្គលមួយដែលនៅឈរនៅក្នុងឆាកនយោបាយបានទេនយោបាយនៅមូលដ្ឋាននៅក្រមរដ្ឋសាស្ត្រឃុំសង្កាត់នេះក៏ជាតំណាងមួយឲ្យប្រជាពលរដ្ឋដែរក៏ជាអ្នកនយោបាយដែរប៉ុន្តែបើខ្លួនត្រឹមគិតថាខ្លួនថាជាអ្នកនយោបាយនៅឃុំសង្កាត់ថ្នាក់ទាបខ្លួនចង់រត់ទៅណាមកណាវាអត់មានតម្លៃអីខ្លួនចង់ធ្វើជាអ្នកតំណាងឲ្យប្រជាពលរដ្ឋនៅក្នុងឃុំនោះទេ អបជាប្រត់នៅក្នុងគុំទេព្រោះអ្នករត់ដោយហេតុថាអ្នកមិនបានជាប់លេខរៀងល្អឧទាហរណ៍ថាលេខរៀងទី 1 ទី 2 ចុះនៅពេលដែលបោះឆ្នោតអាចជាប់ជាសមាជិកក្រុមប្រឹក្សាគុំសង្កាត់អ្នករត់ដោយហេតុផលហ្នឹងបើសិនជាអ្នករត់ដោយហេតុផលហ្នឹងមានន័យថាអ្នកគិតតែរកតួនាទីនិងផលប្រយោជន៍ខ្លួនអញ្ចឹងក៏រត់ទៅជារឿងធម្មតាហើយបើគាត់ទៅកន្លែងទៀតអត់បានក៏រត់ទៅតទៀតដែរ តែបុគ្គលនឹងសម្រាប់ខ្ញុំវិញវាគ្មានប្រយោជន៍អីទេទោះរត់ទៅដល់ណាក៏ដោយມັນបាច់ថាអ្នកនយោបាយថ្នាក់ក្រោមជាតិនឹងទេគឺថ្នាក់ជាតិក៏ដោយកន្លងមកធ្លាប់រត់ឆ្វេងឆ្វាយចុះឡើងចុះឡើងអ្នកនយោបាយខ្លះ3 4ដំណោះដូចជាឯកឧត្តមកែវរមីយ៉ាងពីហ៊ុនពេជ្រសំរងស៊ីសំរិងស៊ីសិទ្ធិមនុស្សសិទ្ធិមនុស្សឥឡូវហ្នឹងគណៈបព្វជិជនកម្ពុជារត់ចុះរត់ឡើងហ្នឹងជារឿងរបស់គាត់អញ្ចឹងហើយដល់
ពីមុនអត់តន់គិតដល់មិនចឹងហើយបើពេលហ្នឹងគាត់យល់ឃើញថាត្រូវធ្វើហ្មិចអាហ្នឹងសិទ្ធិរបស់ប្រជាពលរដ្ឋក្នុងការជ្រើសរើសគណៈបកនយោបាយពីធ្វើហ្មិចចំសំណួរមួយទៀតដែលលោកអសខាថាមិនដែលឃើញមន្ត្រីជាន់ខ្ពស់ឬក៏ជាន់ទាបខាងគណៈបកកណ្ដាលអំណាចអត់រត់ជឿណាទី1យើងអាចនិយាយថាប្រហែលជាគេយល់ថាគណៈបកគេហ្នឹងល្អគណៈបកដែលគេគ្រប់គ្រងហ្នឹងត្រឹមត្រូវទី2អាចជឿថាទេបើអញរត់ដល់អត់រួចខ្លួន ជឿនអញមានផលប្រយោជន៍ពីគណៈបកហ្នឹងមករបរអញរស់ស៊ីវាបញ្ហាដែរអាហ្នឹងគេអត់រត់ទេយើងទៅធ្វើហ្មិចស្មានតែអ្នកនៅក្នុងគណៈបកនយោបាយហ្នឹងគេអត់ដឹងខុសដឹងត្រូវដែរយើងយល់ថាគេអាចគិតដឹងខុសដឹងត្រូវដែរយើងហ្នឹងណាប៉ុន្តែគេមានស្ថានភាពរបស់គេមួយដែលគេមិនអាចងាកទៅកើតយើងរួមប្រស្រ័យតាក់ទងនៅក្នុងសង្គមយើងសប្តាហ៍យើងមានមិត្តភក្តិយើងមកគូបតានោះដែលនៅក្នុងប្រទេសរបស់យើងនេះគាត់មានមានការទៅខាងគណៈបកន
ในเปิดเจ๊คลิปไปชลูเคลียร์หมอมันดังยี่อย่างไหมวิจิตรธรรมดาปิจิตรปรับในขนมสังคมปิจิตรเทปไต้ขลุ่นปราศเตะซ้ำปันจีเนี่ย
ប្រើមូលដ្ឋានការគិតរបស់ខ្លួនប្រើខួរក្បាលរបស់ខ្លួនដើម្បីសម្រេចគ្រប់គ្រងទៅលើអ្វីមួយដើម្បីសម្រេចទៅលើសកម្មភាពអ្វីមួយរបស់ខ្លួនបើសិនជាខ្លួនមិនបានប្រើខួរក្បាលរបស់ខ្លួនខ្លួនចូលទៅនោះឯងអ្នកនេះឃើញចេះអ្នកនោះឃើញចេះនៅអឺស្ងៀមទៅដូចខ្ញុំសប្បាយចឹងគ្មានគណៈបញ្ញោបាយណាទេ គណៈបកប្រជាជនកម្ពុជាក៏គ្មានគណៈបកសង្គ្រោះជាតិក៏គ្មានគណៈបកសម្ព័ន្ធអ្នកណាក៏គ្មានប៉ុន្តែនៅកន្លែងធ្វើការខ្ញុំនៅតែគេដៀមដានថាខ្ញុំបកនេះបកនោះរហូតយើងធ្វើមិនខ្មិចយូរយូរទៅឲ្យតែយើងនិយាយពីរឿងភាពមិនត្រឹមត្រូវគេថាហែងនៅបកនេះបកនោះសុខយើងអីក៏វាចម្លែកដែរធ្វើឲ្យប្រជាពលរដ្ឋរបស់ខ្លួននឹងគ្រាន់តែមានគំនិតសំដាយមតិបញ្ហាសង្គមគាត់អត់អាចទៅចេញបាន អត់អាចទៅចេញបានយើងឃើញអំពើអយុធធនក្នុងសង្គមយើងវិញអញ្ចឹងដែរសំលួរលោកអិនសុខាសួរខាងដើមថាដឹងហ៊ានមិនហ៊ានខ្ញុំថាអឺតើខ្លាចដែរទេណាមិនខ្លាចចូលគុកចូលអីបណ្ដាគេស្រួលអីប៉ុន្តែបើគេមិនរួចយើងធ្វើអញ្ចឹងវិញយើងគ្នាអាណាទៅចង់ចូលគុកទេបាទអរគុណលោកសរមលីយើងចូលប្រធានបទយើងលើកឡើងពីខាងដើមមិនមិនវិញថាតកតងទៅនឹង គណៈបកនយោបាយដែលមានច្រើនហើយគណៈបកមួយតែងតែមកគណៈភាពថាល្អមានប្រជាធិបតេយ្យជាពិសេសយើងផ្ដោតទៅលើគណៈបកដូចលោកធ្លាប់បានរស់នៅអញ្ចឹងគឺគណៈបកLDP គាត់ថាគាត់គណៈបកល្អបរិសុទ្ធឬប្រធានដោយមិនលើកដៃគឺបោះឆ្នោតដោយសម្ងាត់ហើយបើសិនជាបោះឆ្នោតសម្ងាត់នឹងឃើញថាធ្លាក់តែ 5%រយក៏គាត់មិនទទួលយកដែរដូច្នេះនេះយើងនិយាយអំពីអ្នកនយោបាយពីអ្នកនយោបាយវាជាបុគ្គលសាធារណៈដូច្នេះយើងនិយាយមើលថាតើគណៈបកនយោបាយមួយមួយអួតខ្លួនថាជាអ្នកប្រជាធិបតេយ្យត្រឹមត្រូវហ្នឹងតាមលោកធ្លាប់អតីតៈនៅក្នុងលោកមើលឃើញយ៉ាងម៉េចខ្ញុំចង់និយាយថារឿងគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលកើតឡើងមានការរួមចំណែកពីខ្ញុំមួយដែរ ហើយក៏ជាមនុស្សដែលចាប់ដើមខ្ញុំនិយាយថាទាំងពីការរៀបចំផ្លាកសញ្ញាទាំងពីការរៀបចំឯកសារដាក់ទៅក្រសួងមហាផ្ទៃណាយើងបានរួមគំនិតគ្នាយើងគិតថាគំនិតដែលការលើកឡើងមានលោកខមមិស្នាជាផ្ដល់គំនិតក្នុងការលើកឡើងដើម្បីធ្វើការពិចារណាហ្នឹងដូចជាការដាក់ឈ្មោះគណៈបកនយោបាយណាការជជែកគ្នាដាក់ផ្លាកសញ្ញាគោលនយោបាយការកំណត់ពីប្រភពបញ្ហាដែលកើតឡើងនៅក្នុងស្រុកខ្មែរណា ដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបញ្ហាទាំងឡាយដែលនៅស្រុកខ្មែរហ្នឹងគឺប្រព័ន្ធប្រជាធិបតេយ្យហ្នឹងវាអត់ត្រឹមត្រូវអត់ត្រឹមត្រូវគេនិយាយថាម៉េចប្រជាធិបតេយ្យអំណាចទាំងឡាយរបស់ប្រជាពលរដ្ឋប៉ុន្តែដំណើរការជាក់ស្ដែងវាអត់ទោះជាមានការបោះឆ្នោតការអីទាំងក៏ដោយដែលគាត់ធ្លាប់លើកឡើងថាជារូបភាពក្បត់ខ្លឹមសារវាការជ្រើសរើសរបស់ប្រជាពលរដ្ឋប៉ុន្តែទៅតាមប្រព័ន្ធ ច្បាប់នៃការបោះឆ្នោតមួយដែលវាមិនឆ្លុះបញ្ចាំងឬក៏ឲ្យប្រជាពលរដ្ឋនឹងបង្ហាញឬក៏សម្ដែងក្នុងនាមខ្លួនជាម្ចាស់ប្រទេសជាម្ចាស់ដែលជាអ្នកទទួលខុសត្រូវលើជោគវាសនានឹងបានរឿងដែលលោកអិសុខាលើកឡើងថាតើគណៈបកសម្ព័ន្ធនឹងដើម្បីប្រជាធិបតេយ្យជាគោលការណ៍របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាគោលការណ៍មានន័យថាតកតកគោលនយោបាយ គោលនយោបាយដែលលើកឡើងហ្នឹងខ្ញុំយល់ឃើញថានៅតែល្អគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនៅតែល្អឧទាហរណ៍ថាការលើកឡើងដើម្បីកាត់បន្ថយអំណាចរដ្ឋយើងដឹងថាដើម្បីការប្រកួតប្រជែងនេះជាទូទៅបើយើងខំទៅថាអូគណៈបកនេះអាក្រក់អញ្ចេះគណៈបកនោះអាក្រក់អញ្ចេះវាអត់បានទេរឿងរបស់យើងក៏ប្រាប់ថាប្រភពរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនេះគឺបដោតការពន្យល់ទៅដល់ប្រជាពលរដ្ឋឲ្យមានការផ្លាស់ប្ដូរ
dân miền ẩm nạc miền sức miền cả ta bạc cạch bước chân phép lực làm cho đoàn ngay tha bảo chia bố rốt khmai chia một chát lời chúa vì sao nơi bảo chia chết ở bọc luôn tâm tay chạy sẵn đây với ọt bàn anh đang riêng cố cá rồi bọc nạp bạc sẵn phép đoàn bây bị chết ở tay nghĩa mà chạy tôn nâng bố cố lúc khâm đi sẵn à vinh nhưng chạy ở đáy tự khỉa riêng ạ tạ chả đất lúc khâm đi sẵn à chỉ riêng mùi xên bước chân phép hôn nước nông bằng đàn sẵn cùng rồi bọc nhóm thá lúc khâm đi sẵn à thlop chỉ chân đại chót lực bọt ổng kết đối với bọt khai anh khai anh xa thì chạp đạc lục chạp cục tê gì anh đang chỉ riêng ạ đất nó riêng nó được tất đến chân hai chấm thuật lực lành thật bởi quật thật kì chạp quật đại ở dưới thua mình trăm trái quật nó bỏ trái nó thay riêng nó bị ở dưới thua anh chế quật ở bàn thư anh chế tâm tế dân khơi sự thay là thiết ạ tạ trả đất là bỏ quật nó quật chuẩn bán tay mà nó đẹp hình sư thật tinh xoay
ແລະຈອດບານໃຕ້ໃຕ້ເບືອອັງການສັງຄົມສິເວລຄະນະປະອັດອຳນາດໂດຍກົດເລືອກຖ້າກົມຂອງບໍຄວັດໄດ້ສະມາຊິກໃນຍະກອນໂຕຂອງບໍຄວັດນັ້ນຕາມກໍາຈັດອໍາເພີອາກະອັດດອກໃດປະມານថ្ងៃມື້ຄືថ្ងៃທີ 3 គាត់តាមកំចាត់ហ្នឹងគាត់តាមកំចាត់ហ្នឹងតែគាត់ថយទៅអីក៏ដកដៃទៅណាក៏ដកដៃទៅណាទៅយេបើគាត់យល់ថារឿងហ្នឹងជារឿងអាក្រក់គាត់ដកទៅណាគាត់មិនបដោផ្ដាច់ទៅរហូតគាត់តែមានការលើកឡើងធ្វើការខមមិនរបស់សមាជិកនគរត្រួតទៅភេទសម្បត្តិនយោរដ្ឋមន្ត្រីគាត់សុំកុំឲ្យខមមិនប៉ុន្តែនៅពេលដែលសមាជិករបស់គាត់ហ្នឹងក៏កំពុងជាខ្ញុំនេះនៅក្នុងអនឡាញនេះប្រភេទមនុស្សអញ្ចឹងតែកាន់កិច្ចការងាររដ្ឋដូចឈ្
ដែលទៅកាន់ការងាររដ្ឋអីដូចតំបានថ្ងៃនេះយើងឃើញក៏នឹកឡើងថាបើសិនជាយើងពលិកម្មបូជាជីវិតសាច់ស្រស់ឈាមស្រស់ឬក៏យើងក៏យឹកបងប្រឆាំងចូលទៅក្នុងមន្ទីរសត្រូវមួយដ៏ធំប៉ុន្តែយើងចូលទៅដល់ដោយអត់បានកែសត្វតែសម្រាមមានន័យថាគាត់ចង់ជួយប្រជាពលរដ្ឋខ្មែរប៉ុន្តែប្រជាពលរដ្ឋខ្មែរអត់មានតម្លៃអីដែលគួរឲ្យនឹងជួយ គាត់និយាយចុះនិយាយលើនិយាយឡើងចឹងបានថាមុខខ្ញុំផុសនៅក្នុង Facebook ថាតើ យូយូតើយើងថាទេអានេះដូចជាមិនចង់ជួយសង្គ្រោះទេចង់ជួយទេចង់ជួយសង្គ្រោះចង់ជួយរឿងហ្នឹងតើហើយលោកគាត់ធ្វើទៅបានផលប្រយោជន៍ឯខ្លះក្នុងការជួយរឿងហ្នឹងអាឡូវដូចខ្ញុំសរុបសង្ខេបមកវិញថាតើសមាជិកឬក៏អ្នកគ្រប់គ្រងដើម្បីរាជរបស់គាត់នេះគាត់ទៅតវ៉ាទៅគាត់ទៅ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 កំចាត់អំពើអាក្រក់ហ្នឹងអត់ដកដៃទៅមានន័យថាអត្តចរិតបុគ្គលខំវាសនានេះបុគ្គលណាដែលគាត់ជន់បានគាត់ជន់បានថងហ្នឹងហើយដែលខ្
rương pi chạy bạch bị khỉa rương cố ca rô bọc cả nạ phạm sập quân đoàn bày vị trí tập tay khiêm nâng tại con trô tâm tay ạ tạ chờ rắc rô bọc khám vissna môi đời lại dê mình dê tí ạ tạ chờ rắc bọc khám vissna ta dê mê bước chìm dê lực lao nhìn ca phẩm mát ca tiên rô bọc quạt đôi thật chê tên lê lô cầm sạc hà chê tên lực lê lô xâm xì xét ả rương mà tô ả cắt đất ả cắt đo ả mà giúp đọc đo ế tì giúp đọc đo cái nà đôi chú mê xâm tay đi giúp ở chân chân tôi còn là khẩm băng nữa, tôi khẩm băng ngày mưa ngầm khơi lại, còn là lưu dễ chăng thôi khẩm băng tôi sẵn đang nhớ, con đi dễ, con đi dễ, tôi chỉ dễ thì dễ, còn anh miền Tây Pru đây, hay có chăng thôi mà Tây Pru, à lấy nó miền thầm bằng nắng lấy lưu chăng thôi họ, phải tìm mùi tiếp đấy, chùa đây chùa lấy được phải tìm hà tiếp có khi mà đắng đấy, là phải xem chỉ có chùa bán cái lõi, thuộc chùa bán chỉ tu tới bằng chè thác quất miền sao mà được tiếp chùa bị chìm vào đất khmer đi, quất ruột hay, rồi quất ó ó cả làn cả bao bị chìm vào đất khmer ban. Còn bà bạn được bao khai ở lại đức khiêm ban bạc nông ca lại là bọc nhóm ta nhóm ớt ai nơi sầm ngâm nhiên pi từng vơ là bọc này anh bà nè từng vơ thao tiết chẳng lai nhà anh ai phải lọc kê bàn con tay nhóm hiếm score chứ bà hiếm score chứ bà sầm đàn này chân pi là anh rương là bọc nhóm ớt nguyên rương xa nhà anh từ tay chào bạc càng rương bàn nhưng kết mơ viên chụp bạc thầm ứng dơ ngay nâng hay là đức khiêm dơ anh chăng quát hạt quát chọt có bị khai khai ai cả xa nôm lưu tay kẻ ta quật chọt cục mẹn ớt quật chọt cục mẹn ớt ôn xảy quật nhận lại xong một vò nhận lại mẹn ớt cả lòng mát mấy khăn ông người tí muối đặt khiêm châu chỉ muối nước chim hoa vào rồn nốt thác khiêm nâng tầng chết xài ả chế râm xài ấy ngầm tham mân ả chế râm ấy thì hãy làm chế râm tâm á lấy nâng chê bàn thì nhạc chế đi mà ai chỉ muối xâm bạch thì dụa cho hãy cầm chạp làm bờ khó lấy mình mới tham ấy hãy tham ra tham bà lý mần ô mần tham cầm chạp tử từ rút tay ná từ chốt lên ná mần thâm ta chốt nông sốc cho ngò hút tôi hốt chốt lên bà tế nà tiết ô bà chia phô rắc mượt khơi sẵn đàn thao tiếp là bà bà cô lên tiết ấy dương mơ bà năng thơ là bệnh dung dễ chắc bà ngày mới nhìn thơ phong tích nên thà căn ra mẹn phương môi bì bày dung mà cho tôi là bệnh nâng lơ cốc hay dương mượt khơi
hay kia thắc ca dùng bọc kia nó dùng đôi mình đưa sang chết tà na chưa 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 ô sang chết tà na chưa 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 tà chết xâm phong nâng cho chôn rung chết thamai nâng mấy chồng chết chào ông em nương chết tà na ông em nương chết tà na ca chắp cho mình nhạc đầu tây đã cục mà cục mất nhạc em nương chết tà na nếu ai thay chôn chết thamai nâng thì có mấy hay nhạc ai dù tua sqo phổ phong chưa được thoa nâng mình trầm trừ đi mà lọ đài hướng ấy nhạc ai bạc đài ai thay dùng tà mình nương chết tà na ta cầm nhạc ai bà mạng nâng miên lý than bục cơ ní bác luôn ai bà nhạc ai cho chư tâm tất là chư tiết nó không dễ tới nhá con kia là bách đam bách thảo áo đập bay nhẹ nó thả ô lúc ạp tốt ở lấy á ạp tốt ơ nước đọt con rồi hôn đo kia như thế à lấy sắp ngay ní ạp tốt nâu thong con thở kia thơ bạp nhầm thả à ai chơi việc như là bàn cãi á bằng hai thả hãy đất ngon cả nạp bạc đọc răm ní á vì hồ mà nước chùm nua bàn bằng hai hãy mình dễ từ xa nó á bàn nây thả vì ạp bàn ca ấp bang ca, hãy bắt nón nè, hãy xâm an từ lời ấy nè, hãy bắt hai chị vợ từ nơi tai từ ngoa bây giờ, nơi ta không biết là không biết là nơi ta đây nè, biết tới mốc nào rồi, xua tha, xôm bây giờ, lẽ khăn là cả mây bọc kì, kề nị dây tì đầm na ca rồi bọc, cái na ca mà ca chân trai, miên bọc ca bơi cái đạp bọc ca bị xe, rô ca xâm lại cướp bọc phê, tiếng lại nè, rô bọc cái na ca mà ca chân trai, bọc miên xâm lấy, bọc thiên cái na bạ tì. เพื่อทำประเทศนะปัจจุบันคำวิสนาเนี่ยตายปัจจุบันคำวิสนาอัพโยจิบังกาท้องนั่งมันบังคับคือที่ปัจจัยดำนาคาปัจจัยเสพไตสำไรหาสถิโรดงมวยตีใบมันขึ้นเป็นนักปัจจัยจำตัวสันดานจิตจุนปัจจัยนี่กำปองตะเจนก็ได้หายแล้วน้องได้หายปั้นลูกสรุปมันตามดานมาจากจงหนึ่งกาจับดอกใบเนี่ยในการก่อสลายไข่กระโปงนั่งทำดินเมียนจบแต่คนนั้นตุ่มนอกพอลไปยาวได้บ้านลูกคำวิสนาก็โดยเจียดักงอมฮะจบครับมันดานตามดานใส่เรื่องหนึ่งอ่อยบานอ่อนๆที่ปนแต่กล้องเชื่อมในเยท้ากวดอ้างท่าคลื่นหรือก็สมาชิกแดดหรือก็เนี่ยกองตระหนักจะไปจับนู้นนะเมียนในท้ามันอ่านหัวตามประกอบฉบับเต็มๆโดยเจียกาจับอัดเด็กกาเองจังนั้นนะปนแต่ในเตะวิธีเด็กกาจับเรื่องราวคลาสสมาชิกจีเมียนสุดจับเองจังโดยสมาชิกจุลีชุนนักอัตตอนเมียนเด็กกาจนสังสายยืมกับปุ้งอยู่ชั่วครีมีนดีเวียดหรือกาจังเอาบังฮันตามเพื่อกินในกาประดังนามวยกี่อาเจ้าคอยกี่จับให้กี่โยบกุลนักบาร์เบย์เพื่อกำนัดให้กี่สะสู้สะสู้ตายเรื่องร้ายอย่างไม่อย่างไม่บายอันเนี่ยตะปอนนี่ก็เก็บเลยมาเวงเตยจังบ้านลงฉบับนั่งกี่เอาอันยาทอสมัติกันกองกำลังประดับประบุนั่งผลีนั่งโดยมีนดีเยอะตื้อสายสมบัติหรือกระจัดตีเมาเถอะน้องกาจับมือหนึ่งมือจุนมาตลาดกาหนึ่งกดสำอางครับจับอัตติกาจับอัตติกาเบอร์เรื่องวิการเราเช่นการจับจับระบบสมาร์ทเคสอันวัดที่อันวัดไหนเช่นบันปปวนยูดิทอระบบยืนนั่งยืนฮะกลอมบักสินตรวจเลือกจราจรให้ยืนอัดจับมันลื่นเราหดดักกุบมวยแค่ดับใบสายชิลต้นใต้กลายปีกาสายชิลอัดปุ๊บวิอัดนั่งเนี่ยนะแต่ตัวเขาใส่ยังเคยรัฐบาลบ้าก็เอาเดินการแต่ตัวเขาใส่ด้วยกลอมเมาการจับโดนสำนักสอบสมอื่นได้เจ้าท่าชี้เคลียร์ตะกอได้บ้านสำรับเลือกชี้ไปชี้จับเนียนเลยฮะอย่าด่าเบงอันนั้นเป็นตลอดเตยตลอดมาอ่อนยีปีเรื่องยุติธรรมในทางสงยืนนั่งย่อมท้าวิอัตเมียนตุ่มหนกแจ็ดฟีปิเชียปรอดปิเชียปรอดอัดอาชีบ้านอัดอาชีบ้านตัวรถท้าวิบาสมุกรถท้าวิบาละยนต์การนี่เดี๋ยวรอดข้อมันวัดฉบับท้าท้าเตยต้นไก่ปิเชียปรอดก็ดังนะก็เก็บเซิงแต่เนี่ยเมียนเสถาเซปิเชียปรอดก็เก็บเซิงคนละก้อนหมดแต่อย่างนั้นไม่เหงื่อคำพิสนาบอกนี่ถ้าขมิ้นจะห่อยุติธรรมเตยสันดานจงเปลี่ยนเหงื่อขยำอัดเมียนเหงื่อไอซังเดือดประกันมัวเดือดอะไรนั่นนายจะแปะเลยเชียงรายเจ็ดปีปอนปัญหาใบคลีมาจากเรื่องเชียงตึงอยู่เหมือนแม่แพะแผลไม่ตาในวิเวียแต่ก็ขยันมันได้เงินเยอะแต่เกิดไอ้พ่อให้เวียนนอกเนี่ยจังเมาเจ๊ต่างตองวาต่างวาแล้วกำปองไปเจอในตาออนไลน์จะลือจ้ะจะเคยจ้ะตอนแรกยังใช่ป่ะถ้าอาสันดาลหรือจุนประกาศเปลี่ยนคำดิสนานี่ฮะเบียขมีนต่อดำนอสลายไอ้เกมใบอำนาจไอ้เกตเบียปูนพนมอำนาจเอาไปนั่งปัญญาณปัญญาณกระดาษกีบานลึกหลังทาเนี่ยได้ถือการีคนกี้จะถือคนตื้อสักล้วนปัญญากีประกาศจะหนักปะม้าจะจะมีการควบคุมหลังให้การได้จีติดจีบานลุยจีนบานลุยบานลานให้จนไอ้กดรอบเยอะจ้ะกดรอบเยอะตั้งเลยเลยพันใดนี้เอายืมเมนเตียกสอบลงกาเบามันคว้าเตะบรรลุโรงจำสวากุมเอายืมเบาจังศิลปะในกาเบากระบอกยืมบดอกกำรัดได้กี่ฮัตตินดาวไปดูงะเมียนถึงเบาบานตัวสัมบัติเบาดาวโบชีอยู่บนบานทองวิ่งเข้าไอเตะนั่งวิ่งเนื้อจำไรเตะเจ้าก็เมียนกาความถอดเด้พวกไอซีก็เมียนพวกเวกความถอดเด้
ແມ່ນອີ່ອັນນັ້ນຄືທໍາມະດາສໍາຄັນການນິໄຍຂອງຍើងຕ້ອງຈຫນຶດ อาจโยธิกาบ้านอึ้งบรรษสิกได้สำรักจังหลายอดมีโลกปราเทียนโลกปาเทียนอาลมาทพ้องโยธิกามันบ้านอันนั้นประชาธิปไตยให้ปนังมือคืนติดให้อ่ะพวกงบงวลในตำนังอ่ะโอ้ประชาธิปไตยคณะปะสมพรประชาธิปไตยจะทาเต้คือเมียนไอ้อันนั้นมันเข้าไปรัฐบาลถ้าปกป้องยึดตัวยึดอนุวัตฉบับจะทาเต้ปนไตประชาพลรัฐกึดเซ็งกึดเซ็งนี่เธออย่างไรโดยเหตุความจะมาสั่นยิ้มเนี่ยความโถอาจมีกับความโถเราจอดเท้าเทียบกับเมียนยังเธอไหม อันเมียนเนี่ยนาเตกึดทาชั่วปะเจียปรรถแกปิการปดอจ้ายรุมเล้งมูลฐานดอกกากวดปิจารณาเด้ขอให้กวดปิจารณากวดยืนคืนทางเรื่องนั้นตามตรัยอันนั้นการสำราญจิตบกวดอ่ะเมียนยืนไปจับทาเออเนี่ยไอ้เธอตามเข้มเด้เอาเด้อันนั้นจะทรมานะเมียนความดำเมียนความโถนั่นละอ่อนอ่ะเรื่องความโถเป็นคนไทยยังเจ้าความโถเจ้าโดยผู้ไอซีกับเมียนความโถได้ไหมไหนเมียนกาความโถกับนับทาละอ่อนอ่ะเกราะเด้อ่ะเกราะยืนเธอโยกันในเรื่องรายมวยโยมมาไปเพี้ยซ่าโยกันในมวยมวยโดยเข็มยื
ອັນນີ້ຄືຄວາມຖືບ້ານອັນຄວາມຖືໃຕ້ບາດປະຊາພົນຄົມໄຈໂຈຈັດມື້ນີ້ໂດຍກອດຈັນຈຶ່ງເຖີຫມິດກອດຖ້າເຈບານລຸຍເຈບານລານເຈຕໍ່ຕິດໂຕຈັ່ງມັນຍັງເພີປຽທາເຕອາກອດນີ້ບໍ່ນິຍາຍປີລໍນັ້ນຖ້າໄຄແມ່ນາດໍແຕ່ດາທົ້າກໍແມ່ນາດໍທົ້າເຈທົ້າບາງກຸມຊອບເຈເສຍຸງຈະກົງຈະກາກຸມຊອບໃຫ້ມັນຖືການກິຖ້າໂອ້ໃຫ້ມັນຂວານບາດໂຕຕະມີນກິກວາມຖືມະນະໂຕ
ហើយបើសិនជាគេមានអាចារ្យខ្លាំងខ្លាយអញ្ចឹងចង់ដឹកនាំប្រទេសបានហើយពិតអត់យកទៅពិចារណាទៅបើអ្នកយល់ឃើញថាទេវាខុសហើយក៏ឡងមកវាចេះតែអើចាយទទួលយកកែទៅប៉ុន្តែរឿងពិតមិនចង់និយាយរឿងពិតក៏ឡងមកហ្នឹងតាប៉ុន្តែតាមរយៈការលើកឡើងតាមប្រព័ន្ធផ្សព្វផ្សាយគេថាគេចូលរួមនយោបាយនេះគឺចង់ជួយប្រជាពលរដ្ឋគឺចង់ជួយចង់វិលះបង គេអត់មានប្រានផលចំណេញអីទេគេថាគេជួយប៉ុន្តែប្រជាពលរដ្ឋអ្នកស្ដាប់បើប្រជាពលរដ្ឋអ្នកស្ដាប់គាត់ថាទេបុគ្គលនឹងជួយមែនអានឹងកូនធ្វើទៅតែឧទាហរណ៍ខ្ញុំថាខ្ញុំអត់ជួយទេមិនអីទៅខុសមិនគាត់ខ្ញុំថាអត់ជួយខុសបើខ្ញុំឃើញទង្វើរបស់វាដូចជំនឿហេតុផលអញ្ចឹងតាមកំចាត់អំពើអាក្រក់ខ្ញុំថាទេអានេះមិនតាមកំចាត់ទេតាមជួយពូនផ្ដុំអំពើអាក្រក់ខ្ញុំលើកឧទាហរណ៍ថាក្រុមប្រឹក្សាឃុំ
ำเร็จนอตโดนุ่มไปจับนึงโยกมือเก่าดำใบตกโฆษณาโกกาหรือบอกคณะปะสมพรดำใบไปเชียร์สปายบำใบอำนาจปัญหาขนมสังคมเกื้อหนายประโมพดมจอมเย่จอมเย่บางคนเย่จอมตึ้งประโมพดมตึ้งในเลือดยุโรปไตใจแบบนี้เคยในยุโรปไต่แบบนี้มันเม้นบุกเกลียวยุโรปไต่ชุมพกชุมพกชุมพกเต้ต้นใต้ปกป้อนนั่งจังได้กับโจร่วมทุนในยุบายทางศกไม้นั่งคือจังช่วยสังกลัวสถานเพียงจังต้นใต้ดับเต้กับช่วยสถานเพียงจังกดเมื่อเคยอับปอนนั่งแต่ช่วยปูนพัดลมเอาหญิงโดยจะเอากระบังสาคุมสังกัดนั้นลวดแต่บอสนาทเอาอยังกันเมื่อให้กดบานสอบสายท่าบอสนาทเอาแบบไปอยู่ลุยมาโดนลงไปจอกซีภาษาจีนตกเจ้าสัวทัดลำไล่ในการบอสนาวหรือบอสไปเจียโปรตแต่บอสนาวตะกวาดนู่นเมียนลำไล่ถมนุ่มจอกหมังเฉยนะบักเฉยหรือโดเมโครบานหมันมุพย์มร้อยโอ้อำนาจไปเจียโปรตก็ท่าซึ่งอำนาจเงื่อนขนมใบยืนดอกจ่าอัจจ่าไอ้โดลำนุ่มจอกนั่นก็บอสนาวเอาให้ยืนโดลำนุ่มจอกนั่นเมียนลำไล่ไอ้ให้ยืนอัจฉริย์บานจังจังจอกอัคราหดไปเจียโปรตสำรานขนมเนียมขนมเหมือนเนี้ยเจียไปเจียโปรตขมาขยมอัดเถิดกาขบาเรนังมาช่วยด้วยเอาได้ขบาหลายขมิ้นสมาธิช่วยด้วยขมิ้นด้วยจะบ้ามองขมิ้นสมาธิช่วยด้วยก้มหนึ่งเย่ท่าโอ้จังแต่หัวได้แต่หัวได้รู้ก็เห็นนะแต่เราเบาบานนาที่เต้ไม่ท่าอ้อขลาเบาหรือก็หัวเกะกอนามวยเล็กเบาไปเชี่ยวปวดขมายบานต่อเลยที่ทอยเต้เบนเบาบานต่อที่เบาเต้นั่งเรื่องจังนั่งเรื่องบุกเกลคำพิษนาหนึ่งในโยบายเกลในโยบายเราบอกขณะปัจจุบันใจอ่อยได้ขย่มในเย่ปีอัตราชรักคำพิษนาหนึ่งกู้ในโยบายเราบอกขณะปัจจุบันระบายเกะกอลรถมาวิ่งได้หนึ่งเย่ถ้าจังแต่หัวติงได้ยังนะก้มใจเลยก้มแบบปุ๊กอาปุกนังอาปุกบาอย่างนั้นสับไงอาปุกในตนนังท้องเกยเทบาปก้นอันยอยอันประมุกเท
อันนี้อันถ้าหายเธอตั้งแต่ปะประมาณสนามไหมก็ได้อะไรจะมวยอัดเมียนอาณาจะช่วยกันแล้วบ้านไปยาวใช่ไหมนี่อัดดังอัดดังทำไปอัดบ้านไปยาวเนี่ยถ้าเกิดหัวไม่เป็นเลยมีเธอยุ่งโกนายโกนพวกอัดเมียนโกนเนี่ยโกนมันสมซ้อโกนอะไรเมียนทำลายโบกี้ชีวิตไอ้เต้โกนอะไรอยู่อันนี้อันเธอโบกี้เช่นยี่เธอเลยตายยังนะ มาเอาคนเอาคนลูกสรมนั่นมาเอาเงี้ยเอาให้สมอาหารเจี๊ยบเนี่ยแต่ปันดังจ้ะยิงตกปีนเลยเลือกเราใหญ่เป็นสันเจี๊ยลูกเนี่ยมันสกจัดตีเนี่ยสับมาจำนวนข้อตัวสนามนี้จับจัดได้เอาเจี๊ยคอโจยห้องนึงให้อับสกจัดเจี๊ยเจี๊ยโจรูปเอ๊ะบางไอเอาข้าวโจได้บางไอโจนั่งเจี๊ยคือเจี๊ยใช้ได้ได้เมียนไงคราวเทียบเป็นสันเจี๊ยมันเป็นจัดเจี๊ยมาตัวกับบ้านนั่นจะมวยลูกอุดรมเอาบ้านเอาบ้านเอาบ้านมาเนาะ บ้านในพิธีชมาสมอคุณสมจำเรียบเรียอลูกนะสลับไปไหนการพิธีกระไดสังคมได้โลกเนียนกันยาบางสลับในเป็นนี้สมลมอ้อมใจกรุบเลียไปคนในสันยื่นขยมสมอประคุณหนึ่งอคุณ จำพวกอ้อโลกลกไตรเนียนกัญญาได้เมียนกระไดเทียบตามดามสนับการบิดทีนี้ตั้งอีกตามรอโหดมกดาวซีบรรจับการบิดทีกระไดสังคมหนึ่งเวลมกจูบลงเนียนสาจิตไหมตามเปรเวลีหนึ่งเมาดับได้ในเลือดกราวจีบ